លរដ្ឋចោតគ្លីនិកថ្មីមួយកន្លែងនៅក្នុងស្រុកសំរោងរឿងព្យាបាលមិនទទួលខុសត្រូវក្រមប្រជាពលរដ្ឋបានចាត់គ្លីនិកព្យាបាលថ្មីមួយកន្លែងយីហោខុយមករាដែលមានទីតាំងនៅតាមបណ្ដាយផ្លូវជាលេខ2ស្ថិតក្នុងភូមិថ្មីឃុំរវៀងស្រុកសំរោងខេត្តតកែវថាព្យាបាលដោយគ្មានការទទួលខុសត្រូវគណៈដែលអ្នកជំងឺម្នាក់បានហូរឈាមក្រោយពីដកថ្មីហើយពេទ្យបានជំរុញឲ្យទៅព្យាបាលនៅកន្លែងផ្សេងនោះតាមសេចក្តីរាយការណ៍ថាតំណងជាពលមានជំនាញត្រឹមត្រូវពេទ្យនៃមន្ទីរព្យាបាលថ្មីខាងលើបានដកថ្មីឲ្យស្ត្រីម្នាក់កាលពីពេលថ្មីៗនេះហើយបានបណ្ដោយឲ្យហូរឈាមចេញពីកន្លែងដកថ្មីនោះមិនឈប់ក្រោយមកស្ត្រីរងគ្រោះបានទៅឲ្យពេទ្យព្យាបាលវិញប៉ុន្តែត្រូវបានបដិសេធនិងជំរុញឲ្យទៅព្យាបាលនៅកន្លែងផ្សេងដោយគ្មានការទទួលខុសត្រូវនោះឡើយតាក់ទងទៅនឹងបញ្ហានេះលោកខុយមេក្រាម្ចាស់ clinic ដែលរងការចាប់ប្រកាសនោះបានថ្លែងថាមួយរយៈពេលនេះលោកមិនបានទៅព្យាបាលនោះទេគឺទុកឲ្យប្អូនប្រុសរបស់លោកចំណែករឿងអ្នកជំងឺមកព្យាបាលមានហូរឈាមមិនឈប់គឺមិនមែនជាកំហុសរបស់ពេទ្យឡើយលោកបន្តថាពេទ្យថ្មីរបស់លោកមានលិខិតអនុញ្ញាតពីមន្ទីរសុខាភិបាលខេត្តតាកែវត្រឹមត្រូវពុំមែនចេះតែបោកគ្មានច្បាប់នោះទេចំណែកលោកឃូហួតប្រធានការិយាល័យសុខាភិបាលប្រតិបត្តិស្រុកបាទីបានថ្លែងថាលោកមិនបានដឹងរឿងពេទ្យថ្មីឲ្យខុយមេការព្យាបាលមិនទទួលខុសត្រូវនោះទេដោយលោកគ្រាន់តែដឹងថា clinic នោះមានលិខិតអនុញ្ញាតត្រឹមត្រូវពីមន្ទីរសុខាភិបាលខេត្តតាកែវតែលិខិតនោះអនុញ្ញាតឲ្យបើកបន្ទប់ថែទាំថ្មីមិនអនុញ្ញាតឲ្យដកឬដាក់ថ្មីនោះទេតែយ៉ាងណាក៏ដោយលោកហែមសារ៉េតប្រធានមន្ទីរសុខាភិបាលខេត្តតកែវកាលពីពេលថ្មីៗនេះក៏ធ្លាប់បានលើកឡើងជាសាធារណៈថាជាងថ្មីទាំងអស់នៅក្នុងខេត្តតកែវមិនមានច្បាប់អនុញ្ញាតនោះទេហើយបានជំរុញឲ្យមានការបញ្ឈប់ជាបន្ទាន់គូបញ្ជាក់ផងដែរថាតាមទ្រឹស្ដីវេជ្ជសាស្ត្រគ្រូពេទ្យដែលព្យាបាលអ្នកជំងឺដោយខ្វះការទទួលខុសត្រូវត្រូវបានចាត់ទុកថាគឺជាឃាតករលាក់មុខរីឯការព្យាបាលកាលពីដើមឆ្នាំនេះពហុព្យាបាលថ្មីមួយនៅសង្កាត់ផ្សារដេប៉ូរាជធានីភ្នំពេញក៏ធ្លាប់ធ្វើឲ្យនិស្សិតយោធាម្នាក់ដែលទៅមកពីប្រទេសវៀតណាមស្លាប់ផងដែរក្រោយពីមានអាការៈស្រីវថ្មីហើយទៅឲ្យពេទ្យថ្មីនៅទីនោះព្យាបាលដូច្នេះទាំងស្ថាប័នសុខាភិបាលក៏ដូចជាអ្នកជំងឺត្រូវតែពិចារណាឡើងវិញចំពោះករណីនេះពោលគឺក្រសួងឬមន្ទីរសុខាភិបាលត្រូវតែចាត់វិធានការជាបន្ទាន់ដោយមិនត្រូវបណ្តោយបណ្តោយឲ្យ clinic ដែលខ្វះទំនួលខុសត្រូវបែបនេះបន្តសកម្មភាពតទៅទៀតទេហើយអ្នកជំងឺក៏ត្រូវតែពិចារណាផងដែរមុនពេលសម្រេចចិត្តជ្រើសរើសមន្ទីរពេទ្យណាមួយដែលខ្លួនត្រូវព្យាបាល